្ធសាស្ត្រអ៊ុយក្រែនរបស់ពូទីនគម្រាមផងលួងលោមផងជាមួយនឹងការបង្ហាញអំពីការបង្កើនកម្លាំងយោធាដ៏សម្បើមនៅជិតនឹងព្រំដែនអ៊ុយក្រែនក៏ដូចជាលោកខាងលិចបានកំពុងតែបដិសេធចំពោះសំណើទាមទាររបស់ក្រុងមូស្គូស្ដីអំពីសន្តិភាពនៅអឺរ៉ុបខាងកើតដែលជាបង្អួចតែមួយគត់សម្រាប់ការទូតនៅក្នុងវិបត្តិដែលទំនងមើលទៅដូចជាបិទជិតនេះគឺក្រុងមូស្គូនៅតែបន្តក្នុងការជំរុញការប្រើប្រាស់កម្លាំងទ័ពការបង្ហាញអំពីលបែងសង្គ្រាមពាសពេញទឹកដីរបស់ខ្លួនដែលលោក Vladimir Putin គឺកំពុងតែព្យាយាមរក្សានៅបង្អួចដែលបើកសម្រាប់ការចរចាទុកសម្រាប់ការគណនានៅលបែងមួយដែលមានគោលបំណងនៅក្នុងការលបួងក្រុងវ៉ាស៊ីនតោននិងសម្ព័ន្ធភាពឲ្យទទួលយកនៅការទៀមទារបស់រុស្ស៊ីនេះគឺជាការធ្វើអត្ថាធិប្បាយមួយរបស់សារព័ត៌មានបារាំង AP គេមើលឃើញថាក្រុមប្រទេសលោកខាងលិចនៅពេលនេះហាក់បីដូចជាមានការភ័យខ្លាចបើសិនណាមានការលុកលុយរបស់រុស្ស៊ីចូលទៅកាន់អ៊ុយក្រែននាពេលអនាគតដែលប្រទេសមួយនេះគឺជាដៃគូមួយរបស់ក្រុម NATO ផងដែរតែមិនទាន់បានចូលជាសមាជិកនិងត្រូវបានហាមឃាត់ដាច់ខាតពីសំណាក់រុស្ស៊ីខណៈដែលរុស្ស៊ីនិយាយថាខ្លួនគេគ្មានផែនការក្នុងការធ្វើយ៉ាងដូចនោះនោះទេក៏ប៉ុន្តែមានការព្រួយបារម្ភជាខ្លាំងអំពីសន្តិសុខដែលចេះតែពង្រីកឡើងរបស់ក្រុម NATO មកយ៉ាងដូច្នេះហើយ AP បានរកឃើញនៅយុទ្ធវិធីរបស់វិមានក្រំឡាំងជាច្រើនក្រោមការគូសវាសរបស់លោកពូទីនដែលមានដូចជាទី1ការទៀមទានិងការឆ្លើយតបរុស្ស៊ីចង់ឲ្យសហរដ្ឋអាមេរិកនិងសម្ព័ន្ធភាពរបស់ពួកគេចេញឲ្យឆ្ងាយពីអ៊ុយក្រែនក៏ដូចជាប្រទេសនៃអតីតសហភាពសូវៀតមិនអនុញ្ញាតឲ្យមានការចូលជាសមាជិករបស់អង្គការអាត្លង់ទិកខាងជើងនេះនោះទេហើយចេញឲ្យឆ្ងាយអំពីការយកទុកដាក់នៅសភាវុធរបស់ក្រុម NATO នេះមកចិត្តនឹងរុស្ស៊ីឲ្យសោះក្រុមសម្ព័ន្ធមិត្តត្រូវតែដកទ័ពផងដែរចេញពីអឺរ៉ុបខាងកើតវ៉ាស៊ីនតោនហើយនឹង NATO បានបដិសេធចំពោះការទៀមទារបស់រុស្ស៊ីនេះរួចទៅហើយប៉ុន្តែពួកគេនៅតែផ្ដល់ឱកាសនៅក្នុងការកំណត់តទៅមុខទៀតអំពីការដាក់ពង្រាយមីស៊ីលនិងដំឡាភាពនៃការធ្វើសម្ពយុទ្ធយោធាក៏ដូចជាវិធានការកសាងនៅទំនុកចិត្តផ្ដល់ឲ្យគ្នាទៅវិញទៅមកពូទីនគឺមិនទាន់បានផ្ដល់នៅការឆ្លើយតបជាផ្លូវការតំណាងឲ្យក្រុងមូស្គូនៅក្នុងការផ្ដល់សំណើពីខាងលោកខាងលិចនោះទេប៉ុន្តែលោករួចរាល់នៅក្នុងការពិពណ៌នាអំពីជំហានទី2ហើយក៏បានប្រមានថាលោកមិនឆ្លើយថាទេរាល់ចម្លើយនៃការទៀមទារបស់លោកនិងសំណើរបស់គេនោះទេលោកជ្រើសរើសនៅក្នុងការតទល់ជាមួយនឹងក្រុមប្រទេសលោកខាងលិចអំពី NATO ត្រូវតែបើកគោលនយោបាយចំហដោយមិនអាចធ្វើអ្វីមកគំរាមរុស្ស៊ីនិងបំពេញគោលការណ៍នៃការដែលមិនអាចបែងចែកបាននៃសន្តិសុខដែលវាគឺជាការធ្វើឲ្យរួញតូចនៃកិច្ចព្រមព្រៀងអន្តរជាតិទី2នោះគឺយុទ្ធវិធីក្នុងការហាត់ពត់សាច់ដុំយោធាជាមួយនឹងការដែលលោកខាងលិចបដិសេធនៃការទៀមទាគន្លឹះវិមានក្រំឡាំងបានលើកឡើងចំពោះការដែលមានកម្លាំងទ័ពប្រមាណជា 100,000 នាក់ចិត្តនឹងអ៊ុយក្រែននឹងការបង្ហាញនៅសកម្មភាពយុទ្ធវិធីសង្គ្រាមនានានៅពីសមុទ្រអាតិចរហូតដល់សមុទ្រខ្មៅដែលវាគឺជាផ្នែកមួយនៃការបង្ហាញកម្លាំងក្រុងមូស្គូបានធ្វើចលនាដោយតាមរយៈការបញ្ជូនទ័ពរត់ក្រោះនិងសពាវុធពីចុងបូព៌ានិងស៊ីបេរីទៅដល់បេឡារុសដើម្បីធ្វើសម្ពយុទ្ធសង្គ្រាមរួមគ្នាតាក់ទាញនៃការព្រួយបារម្ភពីក្រុមប្រទេសលោកខាងលិចដែលរុស្ស៊ីអាចនឹងប្រើប្រាស់ក្រុមកងទ័ពសម្រាប់សម្ពយុទ្ធនេះដើម្បីក្របទៅយកការលុកលុយមួយទៅដល់ក្រុងគីវតែម្ដងវ៉ាស៊ីនតោនហើយនិងសម្ព័ន្ធភាពរបស់ពួកគេបានបង្កើននៅទស្សនៈនៃការដាក់ទណ្ឌកម្មដែលអាចកើតមានឡើងនៅព្រឹត្តិការណ៍នៃការលុកលុយដល់រួមមានការហាមការដោះដូររូបិយវត្ថុដុល្លារទណ្ឌកម្មទៅកាន់បច្ចេកវិទ្យាគន្លឹះមួយចំនួនដូចជាបន្ទះឈីបនិងការបិទនៅការផលិតថ្មីនៃបំពង់បង្ហូរប្រេងឧស្ម័នរបស់រុស្ស៊ីទៅកាន់អាល្លឺម៉ង់រដ្ឋការរបស់លោកជូបៃដិនបានពង្រីកបន្ថែមទៀតនៅកម្លាំងទ័ពរបស់ពួកគេទៅកាន់ប៉ូឡូញរូម៉ានីនិងអាល្លឺម៉ង់ដែលវាគឺជាការបង្ហាញកិច្ចប្រាជ្ញាចិត្តរបស់ក្រុងវ៉ាស៊ីនតោននៅក្នុងការការពារនៅជ្រោះជ្រងខាងកើតរបស់ NATO សហរដ្ឋអាមេរិកនៅសម្ព័ន្ធភាពរបស់ពួកគេបានបញ្ជូននៅសភាវុធទាំងច្រើនយន្តហោះនិងគ្រាប់បែកជាច្រើនទៀតទៅកាន់អ៊ុយក្រែនផងដែរទី3គឺការវាយតម្លៃអំពីភាពលូតលាស់នៃស្ថានភាពក្នុងគណៈដែលគេផ្ដោតទៅលើសកម្មភាពតបដែលអាចនឹងវាប្រហារអ៊ុយក្រែនពីទិសដៅណាមួយក្នុងចំណោមទិសដៅដ៏ច្រើនពូទីនបានបង្ហាញអំពីភាពរុចរាល់តែម្ដងក្នុងការពង្រីកនៅវិបត្តិសម្រាប់គោលដៅរបស់លោកគ្រប់ពេលវេលាបែនហុកដែលជាមេបញ្ជាការនៃកងទ័ពសហរដ្ឋអាមេរិកនៅអឺរ៉ុបហើយកំពុងតែបម្រើការ
ក្នុងនាមជាអ្នកជំនាញវិភាគគោលនយោបាយសហភាពអឺរ៉ុបបានលើកឡើងថាពូទីនហាក់ដូចជាបង្ហាញនូវទំនុកចិត្តជ្រុលក៏ដូចជាការពិព័រនៅស្ថានភាពគ្រោះថ្នាក់មួយដែលមិនអាចអត់ឱនបានហើយលោកហាក់ដូចជាបង្ហាញអំពីចេតនានៅក្នុងការដាក់សម្ពាធអតិបរមាទៅកាន់លោកខាងលិចនៃវិបត្តិដែលខ្លួនឯងជាអ្នកបង្កើតសោះវាគឺផ្ដល់នូវក្តីសង្ឃឹមដែលថាអ៊ុយក្រែនឬណាតូនឹងផ្ដល់នូវការសម្បទាជារៀងរហូតឬអ្នកសង្កេតការមួយចំនួនបានរំពឹងថាពូទីននៅតែបន្តនៅក្នុងការរៀបចំភាពតានតឹងតាមរយៈការពង្រីកវិសាលភាពនិងទីតាំងនៃការធ្វើសមយុទ្ធយូដូលូយ៉ាណូដែលជាប្រមុខនៃក្រុមប្រឹក្សាគោលនយោបាយការពារជាតិនិងបរទេសមានមូលដ្ឋាននៅក្រុងមូស្គូដែលតាមដានជាមួយនឹងក្រុមគំនិតក្រាំឡាំងបានពិពណ៌នាអំពីការបដិសេធរបស់លោកខាងលិចមកកាន់ការទាមទាររបស់អ៊ុយក្រែនថាវាគឺជាការចាប់ដើមជុំមួយទៀតហើយនៃភាពតានតឹងដែរលោកបាននិយាយថាបាននិយាយឲ្យវាសមហេតុផលទៅរុស្ស៊ីនឹងត្រូវការភាពតានតឹងកាន់តែខ្ពស់ឡើងខ្ពស់ឡើងពីព្រោះថាគោលដៅរបស់ពួកគេដូចជាមិនអាចសម្រេចបានអ្វីនោះសោះហើយត្រូវតែបង្កើននូវការដាក់សម្ពាធតទៅទៀតនោះហើយលោកបន្តលើកឡើងថានៅពេលដែលមានការលុកលុយអ៊ុយក្រែនគឺវាមិនមែនជាអ្វីដែលពូទីនចង់បាននោះទេគឺលោកគ្រាន់តែចង់ប្រជែងជាមួយនឹងក្រុមប្រទេសលោកខាងលិចតែប៉ុណ្ណោះលោកបានរៀបរាប់ទៀតថាតាមមើលទៅតែម្ដងគឺលោកពូទីនដូចមិនមែនចង់ដោះស្រាយពីវិបត្តិអ៊ុយក្រែនថាតាមរយៈការធ្វើសង្គ្រាមនោះទេក៏ប៉ុន្តែចង់ទាញឲ្យក្រុមប្រទេសលោកខាងលិចចរចាគោលនយោបាយដែលត្រូវតែរៀបចំឡើងសន្តិសុខអឺរ៉ុបតែម្ដងហើយក្នុងគណៈដែររុស្ស៊ីចាប់ផ្ដើមនៅក្នុងការធ្វើសង្គ្រាមប្រឆាំងជាមួយនឹងអ៊ុយក្រែនគឺថាលបែងពីមុនមកគឺវានឹងក្រឡាប់ចាក់ចោលតែម្ដងហើយលបែងថ្មីវានឹងកើតឡើងវាស្ថិតនៅក្នុងហានិភ័យគ្រោះថ្នាក់មួយយ៉ាងទៀតហើយអ្វីដែលយើងដឹងគឺពូទីនមិនមែនជាអ្នកលេងលបែងនោះទេពូទីនគឺជាកីឡាករដែលអាចគណនាបានគ្រប់រឿងតែម្ដងយុវធីទី4គឺជាផ្លូវប្រកបដោយសក្តានុពលនៅក្នុងការទទួលបានការសម្រុះសម្រួលនិងការធានានៅក្នុងដែរពូទីនក៏ដូចជាមន្ត្រីរបស់លោកបានទទូចដោយពួកគេរំពឹងថាសហរដ្ឋអាមេរិកហើយនិងណាតូអាចអោនមកគោរពនឹងឆ្លើយតបចំពោះការទៀមទារបស់រុស្ស៊ីទស្សនៈមួយចំនួនដែលគេមើលឃើញថាទៅមិនរួចនោះគឺអ្នកតាមដានរបស់ក្រឹមឡាំងបានរំពឹងថាក្រុងមូស្គូគឺនឹងត្រូវតែទទួលយកនឹងការសម្រុះសម្រួលដែលអាចជៀសបានពីអរិភាពហើយក៏អនុញ្ញាតឲ្យភាគីទាំងសងខាងអាចទុកមុខឲ្យគ្នាបានដែរបើទោះបីជាក្រុមសម្ព័ន្ធភាពលោកខាងលិចមិនព្រមនៅក្នុងការបើកគោលនយោបាយចំហណាតូក្តៅក្តីក៏ពួកគេគឺមិនមានចេតនានៅក្នុងការអោបក្រសោបអ៊ុយក្រែនក៏ដូចជាប្រទេសជាតិដែលស្ថិតនៅក្រោមអតីតសហភាពសូវៀតណាមួយក្នុងពេលដែលឆាប់នោះទេអ្នកវិភាគមួយចំនួនបានបង្ហូរគំនិតរបស់ពួកគេអំពីលក្ខណៈសក្តានុពលនៃការពង្រីកនិយមរបស់ក្រុមសម្ព័ន្ធភាពនេះដូចជាសាសាដែលជាអ្នកស្រាវជ្រាវជាន់ខ្ពស់នៃអង្គការខនេជីដែលមានមូលដ្ឋាននៅឯអាឡឺម៉ង់បែរឡាំងគឺបានបង្ហាញអំពីទស្សនៈនិយាយថាភាពអាក្រក់បំផុតវាគឺជាសញ្ញាណមួយនៃការបែកបាក់ណាតូហើយនោះគឺជាអ្វីដែលលោកពូទីនសប្បាយចិត្តលទ្ធភាពមួយទៀតគឺការធ្វើភាវូបនីយកម្មហ្វាំងឡង់នៃអ៊ុយក្រែនដែលមានន័យថាប្រទេសអ៊ុយក្រែននេះតែម្ដងត្រូវតែរក្សាលក្ខន្តិកៈអព្យាក្រឹតរបស់ពួកគេគឺបន្ទាប់ពីសង្គ្រាមលោកលើកទី2ពួកគេដាក់គោលនយោបាយយ៉ាងដូចនេះទាំងរវាងលោកខាងលិចហើយក៏ទាំងរវាងលោកខាងកើតផងដែរនោះហើយអ្នកជំនាញនេះបានលើកឡើងថាយ៉ាងដូចនេះគឺជាការកែច្នៃនៅអ្វីដែលជាទស្សនៈរបស់ក្រុងគៀវក្នុងការចង់ចូលសមាជិកភាពរបស់ NATO ហើយវាក៏ដូចជាការបញ្ឈួលនៅការរិះគន់ក្នុងប្រទេសមួយនេះកាន់តែខ្លាំងប៉ុន្តែសាធារណជនអ៊ុយក្រែនអាចនឹងស្វាគមន៍គោលនយោបាយមួយនេះបើប្រៀបធៀបរវាងការដែលមានការលុកលុយអ៊ុយក្រែនមកកាន់ខ្លួននោះរឿងរ៉ាវនៃការធ្វើភាវូបនីយកម្មហ្វាំងឡង់លើទឹកដីអ៊ុយក្រែនគឺលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានប្រាប់ទៅកាន់ក្រុមអ្នកកាសែតកាលពីថ្ងៃច័ន្ទរួចទៅហើយថានេះគឺជាគំរូមួយដែលមាននៅលើតុសក្តានុពលនៃការសម្រុះសម្រួលមួយវិញទៀតគឺតាក់ទងជាមួយនឹងការរួមបញ្ចូលនៅជំហានក្នុងការបន្ថយភាពតានតឹងមកកាន់អ៊ុយក្រែនខាងកើតដែលវាគឺជាការគ្រប់គ្រងរបស់ក្រុមឧទាមគ្រប់គ្រងដោយរុស្ស៊ីចាប់តាំងពីមានការបះបោរក្រោយពីអណ្ដាតភ្លើងនៃការកាត់យកគ្រីមៀក្នុងឆ្នាំ2014យ៉ាងមួយប្រព្រឹត្តភ្នែកនោះរុស្ស៊ីបានជំរុញឲ្យក្រុមប្រទេសលោកខាងលិចត្រូវតែជំរុញឲ្យអ៊ុយក្រែនអនុវត្តឲ្យបាននៅកាតព្វកិច្ចរបស់ខ្លួនតាមរយៈដំណោះស្រាយសន្តិភាពឆ្នាំ2015ដោយមានការដើរតួសម្របសម្រួលពីក្រុមប្រទេសមហាអំណាចសេដ្ឋកិច្ចពីរនៅអឺរ៉ុបគឺបារាំងនិងអាល្លឺម៉ង់ហើយតម្រូវការរបស់ក្រុងគៀវនៅក្នុងការអនុវត្តនូវគោលការណ៍របស់ខ្លួនហើយក៏តម្រូវឲ្យក្រុងគៀវត្រូវតែផ្ដល់ឲ្យនូវស្វ័យ
យភាពដល់ទឹកដីដែលកាន់កាប់ដោយក្រុមបះបាល់ផងដែរក៏ប៉ុន្តែកិច្ចព្រមព្រៀងនេះត្រូវបានសាធារណជនអ៊ុយក្រែនមួយភាគធំបានចាត់ទុកថាគឺជាអំពើក្បត់នឹងផលប្រយោជន៍ជាតិរបស់ពួកគេហើយការអនុវត្តនោះក៏ចាប់ជាប់គាំងពីពេលនោះទៅម៉ាក្រុងនៅក្នុងសប្តាហ៍នេះបានពិពណ៌នាអំពីកិច្ចព្រមព្រៀងនេះថាវាគឺជាផ្លូវតែមួយគត់នៅក្នុងការអនុញ្ញាតនៅក្នុងការកសាងឲ្យបានសន្តិភាពនិងដំណោះស្រាយនយោបាយប្រកបដោយចីរភាពមួយដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info